ជំរាបសួរក៏ដូចសួស្តីទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលនិយមទស្សនាហ្គេម Roblox ឥឡូវគឺខ្ញុំចាប់ដើមទៅកំពុងវាយចំណាប់អារម្មណ៍ទាំងអស់គ្នាអំពីការលេង Hay Day មកចាប់ដើមទៅកម្មចូលលេង Roblox ទាំងអស់គ្នាការលេង Roblox របស់ខ្ញុំគឺវាមិនមានអីច្រើននោះទេជាដំបូងគឺខ្ញុំចាប់ដើមទៅកាដើរកន្លែងនេះអ្នកទាំងអរគ្នាចង់ចុចចាញ់ប្រហែលដងតែវាមិនចេញនោះទេក៏អរគុណសម្រាប់ការតាមដានអ្នកបងថ្មីក៏ជួយ subscribe ចុច like និងឲ្យមានដៃម្នាក់មួយផងដែរនិងជួយ comment ពីល្អៗសម្រាប់ខ្ញុំឥឡូវនេះវាចាប់ដើមធ្វើការវីដេអូវែងខ្លាំងមែនទែនខ្ញុំក៏ចាប់ដើមធ្វើការចូលមកលេង99ថ្ងៃហើយអ្នកទាំងអស់គ្នាចាំមើលខ្ញុំលេង99ថ្ងៃចូលមកដំបងគឺយកមានធ្វើអីទេគឺដើរត្រូវទៅទៅកាប់ឈើនឹងចាយ៉ាចូលដំបងកាប់ឈើមិនត្រូវផងគេតែខ្ញុំគឺចាប់ដើមធ្វើការដើរមកកាប់ឈើអញ្ចឹងអ្នកទាំងអស់គ្នាមិនបើកគ្រាប់មើលទេកាប់ឈើបដាបដាកាប់យូរខ្លាំងមែនទែនដោយសារពួកចាយ៉ាប់ថៅនេះគឺវាលវែកាអ្នកទាំងអស់គ្នាឲ្យចូលមកដំបូងអ្នកទាំងអស់គ្នានឹងចាប់ដើមធ្វើការ surprise តែម្ដងដាក់អានេះមុនគេនិយាយទៅគឺចាជះក្ដួយបន្ទាប់មកទៀតខ្ញុំក៏ចាប់ដើមធ្វើការខេងកន្លែងនេះប្លែកខ្ញុំក៏ចាប់ដើមធ្វើការចូលមកនេះដើម្បីដាក់ដើម្បីចិញ្ចឹមសត្វអ្នកទាំងអស់គ្នាអូយគឺថាច់បានហើយគឺខ្ញុំដាក់ចិញ្ចឹមសត្វអ្នកទាំងអស់គ្នាមិនមើលទេគឺ25នាទីខ្ញុំគឺចោបបែកពពុះមាត់បើមិនកាត់ខ្លះទេហើយកន្លែងនេះខ្ញុំគឺធ្វើឲ្យអ្នកទាំងអស់គ្នាដឹងហើយអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើ content ពីគេធ្វើវាថាខ្ញុំធ្វើពីអីគេលេងហ្គេមអីជួយប្រាប់ម្នាក់មួយផងជួយប្រាប់ម្នាក់មួយផងហើយឥឡូវនេះខ្ញុំចាប់ដើមទៅកម្មមកចិញ្ចឹមសត្វដោយសារគេទំតែ update ថ្មីការចិញ្ចឹមនេះរបស់ខ្ញុំគឺវាមិនមានអីច្រើននោះទេគ្រាន់តែខ្ញុំគឺមិនសូវចេះដាក់នោះទេខ្ញុំចាប់ដើមទៅកាត់ចុចញ៉ាអស់គ្នាអើយគឺប្រហែលនំចាយ៉ាស់នេះគឺវាចេះតែរត់កិច្ចរហូតអ្នកទាំងអស់គ្នាចោលចុយមកចឹងថ្ងៃបានណាអូយគឺចាប់ដើមទៅកាបានតែម្ដងអ្នកទាំងអស់គ្នាបានសត្វចិញ្ចឹមមួយហើយសត្វចិញ្ចឹមមើលខ្លួនឯងទៅគឺសត្វចិញ្ចឹមរបស់ខ្ញុំ ចូលពេលសំខាន់ ឥឡូវនេះយើងចាប់ដើមធ្វើការចេះតែដើរដើរណាទាំងអស់គ្នាគឺមិនដឹងធ្វើស្អីទេទេខ្ញុំចាប់ដើមធ្វើការដើរមកចូលមើលអាផ្ទះផ្កាច់យកស្គេនេះអ្នកនរគ្នាចាំមើលគឺចាប់ដើម surprise តែម្ដងដល់កន្លែង surprise គឺខ្ញុំអត់និយាយជាមួយនឹងអ្នកទាំងអស់គ្នាទេឥឡូវនេះខ្ញុំក៏ចាប់ដើមធ្វើការចូលមកមួយយីមចាយ៉ាស់ចិត្តយប់ហើយថែកបានស្ទូចមួយបានស្ទូចត្រីស្ទូចឲ្យពួកថ្ងៃស៊ីនេះពួកថ្ងៃស៊ីអញស្ទូចឲ្យយកមកហើយ skin ខ្ញុំក៏មិនអែមក៏មិនឡយអីណាណាទេអ្នកទាំងអស់គ្នាវាមិនឡយណាណាតែក៏វានេះដែរចាំមើលខ្ញុំលេងបានប្រហែលថ្ងៃអ្នកទាំងអស់គ្នាចាំមើលទាំងអស់គ្នាទៅខ្ញុំលេងបានចំនួនប៉ុន្មានថ្ងៃចូលមកដល់កន្លែងនេះខ្ញុំចាប់ដើមទៅការ King Hop មួយបើក Hop នេះសិនជាមួយបានរបស់ល្អអីគេចាំមើលអ្នកអស់គ្នាបានរបស់ល្អអីគេល្អល្អចាយ៉ាស់បានកភ្លាវខើងក៏ក៏ភ្លើងក៏យកដែរអ្នកទាំងអស់គ្នាទុកបាញ់ចាទុកបាញ់ពួកមីចៅសៀមពួកថ្ងៃបាញ់ពួកថ្ងៃបាក់ជើងចាយ៉ាស់ដូចទឹកដីគេពួកថ្ងៃឥឡូវនេះខ្ញុំក៏ចាប់ដើមធ្វើការដើររើសពួកអានេះមើលខ្លួនឯងខ្ញុំក៏មានដើមនិយាយអំពី best friend ខ្ញុំនេះអាមួយហ្នឹងគឺវាលេងមួយខ្ញុំធម្មតាទេតែបាច់វាអង្គុយចិត្តខ្ញុំវិញអ្នកទាំងអស់គ្នាគឺប្រាប់ខ្ញុំឲ្យធ្វើនេះធ្វើនោះរហូតទាំងដែលខ្ញុំគឺចង់ធ្វើឥឡូវនេះគឺចាប់ដើមធ្វើការចូលដល់ពេលយប់វារៀងលងាវខិតបន្តិចមើលខ្លួនឯងបើកពលឺបើកអីទៅវាងងឹតបន្តិចណាទាំងអស់គ្នាខ្ញុំបើកពលឺប្រហែលដងដែរតែគឺនេះដល់កន្លែងបើកគឺខ្ញុំអត់បញ្ចូលសលេងអ្នកទាំងអស់គ្នានោះទេឥឡូវគឺ6គ្រាប់ឯអើយគឺងាប់ខ្ញុំលើអ្នកទាំងអស់គ្នាគឺរត់ទៅរកភ្លើងសិនយើងគឺចូលភ្លើងភ្លើងសិនដោយសារពួកអាចចចកនេះគឺវាខំឈឺខ្លាំងមែនទែនមិនខំទៅនេះគឺខំឈឺ10ឈឺ10ឈឺ10ឈឺអញឈឺបេះដូងអញឈឺបេះដូងអ៊ីមស៊ុនឥឡូវគឺចាប់ដើមធ្វើការមកដល់កន្លែងភ្លើងហើយគឺចិត្តដល់កន្លែងអ្នកទាំងអស់គ្នាទស្សនាជក់ចិត្តជក់អារម្មណ៍ហើយណាអ្នកទាំងអស់គ្នាដល់កន្លែងទស្សនាជក់ចិត្តជក់អារម្មណ៍នេះគឺខ្ញុំអត់បាននិយាយក៏ដូចជាក្បោះក្បាយទៅកាន់ឲ្យអ្នកទាំងអស់គ្នាដឹងនោះទេដោយសារគឺខ្ញុំមិនចង់និយាយដោយសារវាគឺអ្នកអស់គ្នាមើលគឺ25នាទីបញ្ចូលទៅបញ្ចូលបែកពពុះមាត់ខ្សតែម្ដងហើយគឺដល់កន្លែងតែអ្នកទាំងអស់គ្នាទស្សនាអ្នកទាំងអស់គ្នាគឺចិត្តដល់មែនតើហើយហើយគឺខ្ញុំចេះតែឆ្ងល់ជុំឈើរូបប្រពន្ធឈើរូបច្រើនម៉ែថៃមិនឈើរូប អ្នកទាំងអស់គ្នាថៃបានឈើរូបច្រើនស្មានតែអាចផ្កាយធ្លេអត់ដោយសារមកយប់ហ្នឹងគឺខ្ញុំអត់បានមកទេតែគឺវាមានក្រាហ្វិកអីទាំងអស់លើគឺដាក់ដែកដុំអ្នកទាំងអស់គ្នាទៅទៀតគឺដល់កន្លែងដែលយើងត្រូវចិត្តបានទស្សនាហេដល់ដមចាស់យ៉ាប់តដល់ផងចិត្តតែយាវខីដែរចិត្តចិត្តតែនិយាយទៅវ៉ៃចិត្តដល់ដើម្បីឲ្យមានអ្នកទស្សនាហើយក៏ចូលមកទស្សនាលើវាគឺដល់ពេលថ្ងៃអ្នកទាំងអស់គ្នាគឺចិត្តដល់កន្លែងចិត្តជួអារម្មណ៍ហើយជួចិត្តជួអារម្មណ៍ត្រឹមចាស់យ៉ាងឥឡូវគឺខ្ញុំចាប់ដើមធ្វើការកាន់បថៅយកទៅកាប់សាច់ស៊ីអ្នកអស់គ្នាមើលមើលកន្លែងស៊ីសាច់អើយអស់ហើយចូលដល់ថ្ងៃទី2ណាទាំងអស់គ្នាវីដេអូហ្នឹងមិនតិចមកណាមើលតែខ្ញុំកាត់តទៅអ្នកទាំងអស់គ្នាក៏ដឹងតែវាកាត់យូរដែរសំខាន់គឺខ្ញុំបានស្គេសัตว์សដើម្បីយកអាសាកញ្ចាស់នេះនឹងវាយកទៅធ្វើអីណាទាំងអស់គ្នាឥឡូវគឺខ្ញុំចាប់ដល់កាប់បាន15ស្បោង15មើលផងបាទស្បោង15ហើយកន្លែងនេះខ្ញុំថាជុំពីណាគេកាប់ឈើបោះចោលរហូតចេះតែកាប់ឈើបោះចោលអត់គេមិនមែនឃើញឈើដែរមើលកាប់បោះចោលកាប់បោះចោលអត់ចេះរើដាក់ស្បោងដើររើរហូតមើលតែខ្ញុំដើររើជាងទៅខ្ញុំអត់បាននិយាយទេអ្នកទាំងអស់គ្នាសាក៏បានឬក៏មិនចង់សាគឺនៅមើលខ្ញុំក៏បានដែរ ទេអាពេលយើងចេញទៅឃើញវានេះឯងអ៊ូនោះចុយនេះសិតតែពួកឆ្កែឆ្កែខាំអញចូលមកទៅជុំនេះអាថ្មីមែន តបពីរើសពេញហើយគឺយើងទៅណាយីម្ចាស់យ៉ានជ្រៀតយកឈើមួយទៀតបើពេញអញសុំដើរមកបើកខឹបអានេះមួយចៅខ្ចុយអញធ្លាក់ឈើមួយសិនយកដែកយីឥឡូវអញកំពុងតែបើកខឹបហើយកន្លែងនេះគឺដាក់គុណ2ទៅអ្នកទាំងអស់គ្នាដាក់គុណ2ទៅហើយគឺខ្ញុំគឺពិបាកខ្លាំងមែនតែនក្នុងការដើរឬប្រភេទពួកអានេះទៀតគឺយប់ទៀតឡើយអ្នកទាំងអស់គ្នាទៀតយប់ទៀតឡើយហើយគឺវាពិបាកយកអីវ៉ាន់ខ្លាំងមែនតែនចាស់យ៉ាងហើយគឺអ្នកអរគ្នាហើយគឺទៀតទៀតខ្ញុំក៏ចាប់ដើមកាត់ដើរមករហឹបអ្នកទាំងអស់គ្នារមិនឃើញហឹបចាស់យ៉ាហឹបនៅក្នុងថ្ងៃខ្ញុំចោចុយចេះមើលឥឡូវខ្ញុំកំពុងតែចាប់ដើមការមកមើលហឹបចុះស្ដីនេះគឺភ្លាវខើដាងបានស្គេអូបានលំពាវខេងណាទាំងអៀខោះមើលលំពាវខេងខ្ញុំកាប់តែពីរដាវទៅគឺងាប់យកតែម្ដងនិយាយទៅគឺចិត្តដល់កន្លែងដែលវ៉ាវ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 មកដល់កន្លែងនេះគឺខ្ញុំខេងវាដាំកូនឈើច្រើនមែនទែនហើយដាំកូនឈើហ្នឹងទៀតសតគឺហោះលើមេឃទៀតទាំងអស់គ្នាកន្លែងនេះគឺខ្ញុំគឺអត់ដឹងគិតមិនទេមើលខ្លួនឯងទៅគឺដាំកូនឈើច្រើនយកទៅមែនទែនហើយខ្ញុំចិត្តដាក់ដាក់ទាំងអស់គ្នាដាក់ចង់យ៉ាងដាក់អ្នកអរគ្នាគឺចិត្តដាក់ដាក់ហើយខ្ញុំចិត្តធ្វើស្អីទេជាមួយអ្នកទាំងអស់គ្នាត្រៀមដល់កន្លែងហ្នឹងគឺខ្ញុំអត់និយាយខីទេត្រៀមទៅអ្នកទាំងអស់គ្នាអាចទេដឹងមុនទេថាខ្ញុំគឺលេងជួបអីគេលេងជួបឆាឆាចូលតាមហ្នឹងចូលមិនកាត់ចាចុយដល់មេយប់ឯអ្នកទាំងអស់គ្នាកន្លែងនេះគឺវារៀងរងឹតរងឹតរងឹតរងងប់ប្រុសមិនរងឹតរងស្រីវាថាអើយភ្លេចពាក្យផ្សេងងងឹតងងងើក្អាមរត់វិសាលប្រុសអ្នកទាំងអស់គ្នាបានដែរលឺប៉ុតនេះចាស់ចាស់ថ្ងៃមកលេងហ្គេមឬមកនិយាយកំណាប់អរគ្នាមើលឈើជ្រុះច្រើនតែខ្ញុំមិនរត់ទេអើយចោលមកវាដាំឈើច្រើនខ្លាំងតែណាមួយនេះវាឈើថ្មងហូតនេះឲ្យខ្ញុំដើរភ្លើងនេះគឺវានៅតែភ្លើងនឹងដែរបងប្អូនគ្នាចាំមើលមៀវខើខ្ញុំចាប់ដើមធ្វើការសរសេរអីមើលខ្លួនឯងយីសុំសាច់ច្រើនមកប្រូគេមិនខ្មែរទេឈួតគេមិនខ្មែរទេ ហើយខ្មែរខ្មែរសំខាន់អញឃ្លាន មើលវាផងខ្ញុំចាប់ដើមធ្វើការមកដល់កន្លែងនេះគឺខ្ញុំមិនសូវជាបាននិយាយច្រើនតែអ្នកទាំងអស់គ្នាមើលយ៉ាងច្បាស់តើការលេងហាច់របស់យើងគឺក្រុមហ៊ុនផុសស្អីគេ Roblox ហ្នឹងគឺវា ban អត់បើ ban ខ្ញុំមិនដឹងចាស់ចាស់និយាយភ្លើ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 គេ ban ចោកចុយអ្នកទាំងអស់គ្នាគឺខ្ញុំគឺវាចាប់ដើមធ្វើការកំពុងតែដាក់នេះហើយគេខ្ញុំនៅកាន់ស្អីគេអ្នកទាំងអស់គ្នាអើយខ្ញុំដឹងមើលខ្លួនឯង ពេលយប់ចឹងគឺខ្ញុំពិបាកមើលខ្លាំងមែនទែនខ្ញុំគឺត្រូវតែដើររកសัตว์រកសัตว์ដោយសារមើលខ្ញុំគឺឃ្លានណាណាអ្នកទាំងអស់គ្នាគឺឃ្លានយកតែមែនតើខ្ញុំហ្មងគឺឃ្លាន10បើឃ្លាន10បើឃ្លាន10បើឃ្លានហ្មងចូលសលេងនេះគឺចូលអ្នកទាំងអស់គ្នាមើលអូយហែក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 អ្នកទាំងអស់គ្នាហែកហែកកុំចាយ៉ាងហែកឌូឈើអស់លីងតែវាក៏ល្អដែរដោយសារពេលឌូឈើចឹងទៅធ្វើឲ្យខ្ញុំគឺរឿងស្រួលបាក់ហែកហើយមើលខ្លួនឯងទៅខ្ញុំសូវខ្វល់ប្រហែលទេអ្នកអស់គ្នាអ្នកអស់គ្នានិយាយទៅគឺខ្ញុំគឺមានកាត់អី100មរៀគឺ25នាទីនៅតែ25នាទីខ្ញុំបានកាត់អីទាំងអស់បើថាប្រភ្លាវខើមិនដៀវខឹងទេគឺវាហែកមែនតើអ្នកទាំងអៀខោះខ្ញុំគឺដើរអើយហែកយកទៅមែនតើមកខ្ញុំគឺឃើញវាហែកចឹងក៏ខ្ញុំគឺអត់ចង់ឲ្យវាហែកទៀតដែរមើលអ្នកទាំងអស់គ្នាតែចង់ហែកគុំចាស់យ៉ាស់លេងវាហែកខើស្ពុកចង់វាហែកចោលខ្ចុយថ្ងៃមិនហ្មងហើយបន្តមកទៀតក៏ដើររើឈើរើអីទៅចោលខ្ចុយថ្ងៃដើរឈើថ្ងៃទៅដើររើស្អីគេចាស់យ៉ាងឥឡូវនេះគឺដើររើឈើបាន15ពេញហើយខ្ញុំក៏ចាប់ដើមធ្វើការដើមដាក់អាប់ក្រែភ្លើងអាប់ក្រែភ្លើងជាមួយទៅខ្ញុំអាប់ក្រែដាក់គុណ2ទៅស្រួលមើលជាមួយខ្ញុំអាប់ក្រែដល់អ្នកទាំងអស់គ្នាអូខេខ្ញុំដើរធ្វើស្អីគេនេះដែរអស់គ្នាកំពុងរើសឈើវាចាស់យ៉ាស់ខ្វក់ភ្នែកមើលកំពុងរើសឈើនេះចូលសលេវាយីចាស់ខ្ចុយដាក់មើលអញរើសឈើសិនមើលអស់គ្នាអើយខ្ញុំគឺបានចូលសលេងទេមើលតើខ្ញុំរើសឈើតែខ្លួនឯងទៅជំរឿតែពេលខ្ញុំអាប់ដល់ចិត្តដល់កំពូលទើបខ្ញុំឲ្យអ្នកអស់គ្នាបានស្ដាប់សលេងខ្ញុំភាសាទៀតបងអញចេះឈ្មោះថៃវាឈូឈូពេញតែសំខាន់វាមានដែកមានអីស្រាប់ទៀតណាចុយមកអាប៉ែអូអញស្បែកចិត្តងាប់អាលេងប៉ះកាអញពីឬតែបាត់ពីតាណាបារីអាផលិតម៉ែបសិនណានោះវាអានពូមកទូរស័ព្ទអញនិយាយមិនចូលបាត់ទេនេះ ដល់ប៉ុណ្ណេះទើបខ្ញុំបានបញ្ចេញសលេងអ្នកទាំងអស់គ្នាស្ដាប់ម្ដងទៀតដើម្បីកម្រអារម្មណ៍កំបោះអ្នកអស់គ្នាមើលកុំកុំចោល KDOR ទាំងអៀខោះនេះឥឡូវអញកុំច្រឡំអញទៀតណាអ្នកទាំងអស់គ្នាមកឆាយ៉ាស់វាចិត្តទៅសំដីឆ្លើយចឹងមិនគ្មានអាណាមើលឥឡូវគឺចិត្តដល់កំពុះហើយអ្នកទាំងអស់គ្នាគឺវាមិនតន់ឈប់ត្រឹមហ្នឹងទេគឺវានៅបន្តទៅទៀតជាមួយបន្តទៅទៀតវាស្អីគេទៀតអ្នកអស់គ្នាជាមួយវាហែកគេទៀតខ្ញុំចាំតែមៀវខើទេ តែសុំឈប់ឈប់ទេអរេអញ លេង2នាក់ហ្នឹង អាលេងទៅ2នាក់ហ្នឹងហើយចុះពពួកនឹងនេះចឹងអស់ហើយអត់លឿនមែនក ន្លែងនេះខ្ញុំដើរប្រមូលឈើរៀងក្រែដែរខ្ញុំដាក់នៅកន្លែងហ្នឹងដើម្បីឲ្យវាចាប់ដើមទៅការមើលអ្នកទាំងអស់គ្នាដាក់មកចិត្តដល់កំពុះហើយដាក់ភ្លើងមក99ថ្ងៃប្រកាច់យកសេដឹងលេងបានប្រហែលថ្ងៃផងមើលខ្លួនឯងអ្នកទាំងអស់គ្នាខ្ញុំនិយាយគឺវាថាយ៉ាស្អីគេថ្ងៃមិននិយាយប្រកាច់អីលឿនលឿនមកចោលខ្ចុយឥឡូវនេះគឺដាក់ឲ្យអ្នកទាំងអស់គ្នាដាក់ឲ្យមើលភ្លើងទៀតផងទៀតមិនហើយអ្នកទាំងអស់គ្នាទៀតមិនហើយចាំមើលមិនចាំខ្ញុំនិយាយសំនៀងដើម្បីអ្នកទាំងអស់គ្នាស្ដាប់ អាពីដល់កំពូមកហើយយើងអត់ងាយហត់ទៀតហើយមើលប្រមូលពីញ៉ាយអាពីដល់កំពូវាចាស់លុតទេមែនគឺភ្លឺទៀតអញថាទៅទិញ AC សិនអញច្រឡំមិនថាទៅទិញអត់ស្ព នសាច់អញហងអញចិត្តដាក់កាប់សាច់ អាហ្នឹងដើម្បីទៅដង អានោះថែនងវាកាប់សាច់អញ ហើយខ្ញុំក៏ចាប់ដើមទៅការនិយាយវិញហើយដោយសារវាចិត្តដល់នាទីដែលយើងត្រូវឈប់និយាយហើយមើលស្អីគេវាអាប់ទៀតហើយណាទាំងអស់គ្នាជំរឿអ្នកទាំងអស់គ្នាមើលពួកវាហែកនេះហែកអស់ចិត្តណាស់អ្នកទាំងអស់គ្នាអើយហែកអស់ចិត្តនៅខ្ញុំអ្នកបញ្ចូលសលេងនេះគឺចង់ដាច់ ដឹងអញកាប់អាកឹម ខ្យល់ហើយអ្នកទាំងអស់គ្នាគឺចិត្តដាច់ខ្យល់មែនតើណាអើយបើសិនជាគេលេងម៉ាក់ម៉ាក់ហ្នឹងអីគឺខ្ញុំចិត្តដាច់ខ្យល់ហើយហើយវីដេអូនេះវែងសង្ឃឹមថាមានអ្នកតាមដានច្រើនបើមិនវែងបើមិនអត់មានអ្នកតាមដានច្រើនទេបុកក្បាលដូចទៅសយងាប់ហ្មងអ្នកទាំងអស់គ្នាគឺគឺយើងចិត្តអាប់ដល់កម្ពស់ហើយគឺវានៅសល់ច្រើនតែសំខាន់អញសូមជ្រះសាច់មួយសិនបើអត់ជ្រះសាច់អញងាប់នៅក្នុងនេះមិនទាន់នេះបាត់អ្នកទាំងអស់គ្នា កូនឈើដាំប្រកាច់យូរទៅ មើលមើល ម៉ែមើលអានោះ ណឈើហោះពពេញមេឃអ្នកនរគ្នាឈើហោះពពេញមេឃប៉ុណ្ណឹងមើលច្បាស់នៅតនេះហងឈើហោះខ្ពស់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 ពុកនិយាយទៅគឺឈើហោះរហូតហ្មងអើយកន្លែងគឺខ្ញុំសោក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 នឹង10បកៀង10បកៀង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 កែកែកៀងនេះសាវា ជួយក្មេងមក វាតាវាដាក់ឈើអញ្ចឹងធ្វើឲ្យខ្ញុំញ៉ាំរំទៅចង់យំបន្តិចសប្បាយបន្តិចអីតិចអីតិចនឹងស្អីហឹមនឹងស្អីគេទេចាក់យ៉ាង អញឌីខតឲ្យ អើយចង់អីតិចអីតិចដឹងអ្នកអស់គ្នានឹងស្អីគេចាស់ចាស់មួយថ្ងៃពុំប្រកាច់និយាយលឺលឺមួយថ្ងៃគិតអីតិចអីតិចខ្ញុំចោកចុយអូអ្នកអស់គ្នាគឺខ្ញុំនិយាយបានហើយខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តក្តុកក្តួលចង់ស៊ីបុកល្ហុងមួយចាន50000និយាយទៅគឺ best friend ខ្ញុំគឺវាមិន best friend ខ្ញុំទេគឺវា best friend snake បើវា best friend ពិតប្រាកដវានាំខ្ញុំទៅស៊ីបុកល្ហុងអាមួយចាន50000បាត់ហើយអឺហើយបើសិនជាវានាំខ្ញុំទៅស៊ីបុកល្ហុងខ្ញុំក៏សប្បាយចិត្តដែរខ្ញុំឲ្យវាចេញលុយខ្ញុំអ្នកទាំងអៀខោះមើលផងខ្ញុំចង់ស៊ីបុកល្ហុងមួយចាន50000យប់មិញដេកស៊ីនឹងញាស់អឺនៅឃ្លានញាល់សាច់តែម្ដងសននីតិនេះគឺខ្ញុំចាប់ដើមទៅកាន់និយាយដៀវខើមអំពីអ្នកខៀវភូមិខ្ញុំណាអ្នកភូមិខ្ញុំនិយាយទៅគឺដល់ឡែកនេះគឺខ្ញុំនិយាយកំដរទេអ្នកភូមិខ្ញុំណាអ្នកទាំងអស់គ្នាដឹងអ្នកភូមិខ្ញុំណាយឹមចាស់យ៉ាស់មួយថ្ងៃដឹងហើយថ្ងៃមិនផុំខាញ់និយាយអ្នកភូមិខ្ញុំឲ្យតែមានរឿងស្អីគេជាពិសេសយាយមួយគេនោះឲ្យតែមានរឿងមានរឿងតែមួយនាទីគាត់ទៅដល់កន្លែងនោះមួយភ្លាវខេតតែម្ដងបើអ្នកទាំងអៀខុសមិនមិនទាន់ដៀវខឹងទេចាំខ្ញុំនិយាយឲ្យនិយាយខីឲ្យស្ដាប់ណែបន្តមកទៀតណាអ្នកអស់គ្នាដងមកអ្នកអ្នកភូមិខ្ញុំស្រឡាញ់គ្នាណាហើយនំបញ្ចុកគឺមានលក់ទាំងមួយចាន500មួយចាន1500តែសំខាន់ណាស់អ្នកទាំងអស់គ្នាអ្នកភូមិខ្ញុំណាគឺស្រឡាញ់គ្នាណាស្អីគេទូតនាក៏ដោយគឺហៅគ្នាភីផឹកស្រាវផឹកផឹកស្រាវខាដែរអ្នកទាំងអស់គ្នាហើយឃើញហើយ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 ឃើញគេអឺពីថាយើងនៅយើងពងហូបបាយអញ្ចឹងណាសិតហៅគេហូបបាយអញ្ចឹងណាទាំងអស់គ្នាមើលផងហើយស្អីគេអ្នកអស់គ្នាដឹងនិយាយមួយនងណាហួថ្ងៃគាត់ណាឲ្យតែមានរឿងកន្លែងណាដឹងទៅទៅដល់កន្លែងនឹងភ្លាមហ្មងមិនថាមានរឿងស្អីកើតឡើងហើយផ្ទុះសង្គ្រាមផ្ទុះសង្គ្រាមមិនក៏គាត់នៅតែទៅដែរអ្នកទាំងអស់គ្នាផ្ទុះខ្យល់ផ្ទុះភ្លៀងចុកបាក់មេក៏សុកចិត្តទទួលឆាត់ដើម្បីទៅចេះដឹងរឿងគេអ្នកទាំងអស់គ្នាមើលផងហើយបន្ទាប់មកទៀតខ្ញុំក៏ចាប់ដើមទៅកាត់សរសេរសហ្គេមចាស់យ៉ាប់ចេះមើលខ្លួនឯងទៅ I am hungry តោះ okay ថ្ងៃញ៉ាំជួបអីណាទេ ហើយខ្ញុំសរសេរដើម្បីសុំសាច់វាដាក់ឲ្យវាហែកយកសាច់ឲ្យច្រើនច្រើនណាតែគឺអាចយ៉ាស់យ៉ាស់វាមិនព្រមហែកយកសៀវខាច់មកទេអ្នកទាំងអស់គ្នាហើយគឺចាស់យ៉ាស់ព្រមហែកយកសាច់ឲ្យអញទេកុំចោលខ្ចុយថ្ងៃតមើលអាវីដេអូអញពេញណាអញលេងជួមហែកចឹងចឹងអញសប្បាយចិត្តណាស់អ្នកទាំងអស់គ្នាគឺសប្បាយចង់គៀងបេះដូងយទៅមែនតើហ្មងបើសិនជាជួបអ្នកហៀវខេកបែបបែបហ្នឹងទៀតណា បន្ទាប់មកទៀតក៏ចេះមើលខ្លួនឯងបើកគ្រាប់មើលខ្លួនឯងទៅតែខ្ញុំកំពុងតែធ្វើស្អីណាទាំងអស់គ្នាក្មេងៗវាចាប់ដើមធ្វើការមកលេងទីនេះហើយខ្ញុំក៏ចាប់ដើមធ្វើការនិយាយលឿនដើម្បីឲ្យឆាប់ចប់វីដេអូតែចប់ហៅសិពួកថ្ងៃមិនទាន់បានមើលវីដេអូហើយគឺវីដេអូនេះវែងក៏សង្ឃឹមតែអ្នកទាំងអស់គ្នាបានចូលមកមើលចូលមកមើលខ្ញុំផងដែរមើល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 ឲ្យផ្ទុះវីដេអូនេះបើសិនជាផ្ទុះវីដេអូនេះខ្ញុំឲ្យមិត្តភក្តិខ្ញុំរំស្រាអារំកវីលីអូច្រឡំរំស្រាឥឡូវនេះពួកវាចាប់ឡើងតែការឆ្លោះវាយគ្នាទៅហើយអ្នកទាំងអស់គ្នានិយាយទៅភូមិនេះគឺបើមិនលវោគឺមិននេះតែម្ដងហើយបើមិនលវាវខោក៏បានវាយគ្នាហើយទៅជេរគ្នានៅចុងភូមិល្ងាចមិញទេមើលផងភូមិនេះហើយចាប់ដើមជាការមើលពេលប្រជុំពេលអីអត់មានពពួកគុណចៅទៅវត្តទៅវាទេគឺវត្តទៅវត្តមែនតែទៅវត្តពេលព្រឹកយប់ឡើងពពួកគ្នាលេងបៀមយប់តភ្លឺភូមិនេះ happy happy សប្បាយតែតប៉ែសប្បាយដល់ទាំងអស់គ្នាចូលមើលបងហើយបើសួរខ្ញុំនៅភូមិស្អីគេខ្ញុំមិនយូរប្រាប់នោះទេបើសិនជាអ្នកទាំងអស់គ្នាមកសួរច្រើនសួរច្រើនមកទើបខ្ញុំបានប្រាប់បោះអាឈើចូលវានៅលោតទៅកំចាចាំឥឡូវនេះមើលខ្លួនឯងទៅគឺវាចិត្តដល់នាទីដែលខ្ញុំត្រូវបាយបាយដល់ទាំងអស់គ្នាហើយចាហ្គាសនៅសល់4នាទីទៀតដល់ថ្ងៃបញ្ញាប់ទៅណាចោកចុយខ្ញុំមានបញ្ញាប់ទៅណាទេអ្នកទាំងអស់គ្នាគឺខ្ញុំបញ្ញាប់ស៊ីបាយហ្នឹងហើយឌីសាវាស្អកពងកខ្លាំងមែនទេមើលមើលមើលវីដេអូច្រើនទីចឹងមានអាណាមើលទេចោះសំផឹងបើថ្ងៃបន្ទាប់បានផុសពុំមានអាណាបានមើលហើយឥឡូវនេះខ្ញុំចាប់បានធ្វើការមកចូលដាក់កន្លែងនេះហើយអ្នកទាំងអស់គ្នាមុខផែកគឺខ្ញុំខ្ជិលនឹងរើសឈើខ្លាំងមែនទេដោយសារគឺខ្ញុំដល់កម្ពូលភ្លើងនេះក៏វាឆេះគឺមិនតាន់អស់ទេហើយគឺខ្ញុំលេងបាន7ថ្ងៃអ្នកទាំងអស់គ្នា7ថ្ងៃហើយចិត្តដល់ថ្ងៃខ្ញុំដាច់ខ្យល់អ្នកទាំងអស់គ្នាគឺចិត្តដល់គឺចិត្តដល់យកតែមែនតែហ្មងគឺចិត្តដល់ហើយកុំមើលមើលទៅពុកមីសភាវខឹងទាំងអៀខោះថ្ងៃនេះខ្ញុំមកវាចាប់ដល់តការមកសំពងកណាអ្នកទាំងអស់គ្នាគឺបញ្ចោអត់មានឈប់ទេដោយសារបញ្ចោគឺឆាប់ហៅគឺចិត្តដល់គឺខ្វះតែ3នាទីទៀតទេគឺវាចិត្តដល់ទីតាំងកំណត់របស់វាហើយអ្នកទាំងអស់គ្នាមើលចុកចុយគឺវាគឺនិយាយទៅគឺខ្ញុំដាក់ដល់កម្ពស់តែគឺខ្ញុំខ្វះនេះគឺនិយាយទៅគឺខ្វះច្រើនខ្លាំងតែសំឆាចាស់នោះវាមិនជប់តែគេយើងទេវាគិតតែជប់ឈើចាស់ចុយហ្នឹងមិនមើលដើមឈើឯងថាវាអស់ប្រមាណប្រមាណហ្នឹងឯងគិតតែជប់តាពួកអញ្ចឹងចុកចុយអញជប់អញ្ចឹងចាស់ចាប់សិនអញខើអញជប់ដៃជប់ឈើអញជប់មកទាំងអស់ក្នុងចំណៃចំណុកតែវាជប់តែឈើមកចុកចុយ តែសំខាន់វាស្លេ រៀងមួម៉ៅដែរពេលនោះគឺវាថាវាតំតែបាន2 3ថ្ងៃវាជួយក្មេងបានមួយឥឡូវគឺចាប់ដើមធ្វើមួយម៉ាននេះខ្ញុំក៏ចាប់ដើម skip ទៅខ្ញុំមកច្រើនណាធុញណាទាំងអស់គ្នាបន្ទាប់មកទៀតវាណាអស់គ្នាខ្ញុំមិនរឿងក្តៅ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 មែនតើណាអស់គ្នាគឺបឹងយើងហ្នឹងគឺនៅលិចយើងហ្នឹងគឺស្អាតចូលតែមែនតើមកណាដល់ស្អាតដល់ស្អាតណាគេគឺចង់មកលេងណាចាំសួរខ្ញុំមកខ្ញុំនៅខេត្តណាស្រុកណាភូមិណាអីចង់ចាំខ្ញុំពពោះនិយាយថាខ្ញុំពពោះនោះទៅលេងកន្លែងនៅវាសេបោះតង់អីអូយសប្បាយតែគ្មានវាសនាទៅបោះតង់ទេម្ចាស់ចាស់ស្លាប់នោះវាងាប់ទៀតដោយសារវាមិនជប់ចំណេញហើយដាច់ស្លាក់តាក់មកអាស្លាប់ហើយបើមើលថាណាវាចិត្តចប់ឯ3នាទីស្អាតងាវខួបនេះវាងាប់ទៅបាត់ហើយហើយគឺវាស្អីគេកូនសើងច្រើននេះចាស់យ៉ាស់អញយកទៅធ្វើស្អីឥឡូវគឺវាចាប់ដើមងាប់ឯអ្នកទាំងអស់គ្នាខ្ញុំគឺចាប់ដើមកាត់ដើរទៅជួយវាណាអស់គ្នាមើលខ្លួនឯងតែខ្ញុំទៅជួយវាដែររបៀបណា អត់ទេអញដើររកហប់ពីណាប់ជួយមួយហ្នឹង ការដើរគឺមានឧបសគ្គជាច្រើនបែបមិនមែនដើរពីនឹងទៅនេះទេហើយគាត់ចាប់ដើមដើរចង់ដើរបើហប់ណាទាំងអស់គ្នាអូអើយគេជួយអាសាស្អីគេនេះអើយមិនដែលស្គមចាស់យ៉ាស់មកប្លាតអញក្រោះក្នុងអញចាប់ថ្ងៃទៅបោករួមស្ងោជ្រក់លំចុយ វាជួយអញបើកហប់សិនអត់ទេ ហើយគឺខ្ញុំចាប់ដើមមកបើកខប់អានេះដើម្បីយកกระดาษដើម្បីជួយវាចឹងដោយសារដែលខ្ញុំគឺចង់លេងបាន99ថ្ងៃមើលនៅពេលដែលបានចាស់ចាស់បាត់គ្រប់ភ្លឹងចុយហើយឥឡូវនេះខ្ញុំក៏ចាប់ដើមការដើរប្រុងទៅបើកខប់មួយទៀតណា ទៅទៅ តែសំខាន់នឹងខ្លាចពីវាទួណាហ្នឹងមាននីតិ ដល់នៅនេះខ្ញុំដឹកមកស្អីគេអ្នកនរគ្នាជមើលតែវាបានហប់ស្អីគេកន្លែងហ្នឹងគឺខ្ញុំក៏សូម goodbye ទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលបានមកទស្សនាវីដេអូខ្ញុំក៏សូមជួយចុច like ជួយចុច subscribe ចាយ៉ាស់ថ្ងៃប្រញាប់តំណានសូមអានទីទីនាំចប់ឌីវខួយយេអញឌីហើយថ្ងៃនេះគឺខ្ញុំសូម goodbye ទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលបានមកទស្សនាវីដេអូខ្ញុំហើយក៏សូមខ្ញុំពោលទៅកាន់ពុកម៉ែបងប្អូនអរគ្នាសុខសប្បាយទៅផ្លូវអ្នកមកថ្មីក៏ជួយចុច subscribe ផងដែរចောက်ចុយថ្ងៃមើលមានសូននេះច្រើនណាស់ចាស់ចាស់ញញៀមឌីទៅណាអញប្រញាប់ស៊ីបានចောက်ចុយថ្ងៃកើតជាអញនឹងវីដេអូនឹងឥឡូវអញយកចាប់